បាទអញ្ចឹងជម្រាបសួរបងប្អូនសាជាថ្មីបាទបងប្អូនអញ្ចឹងវីដេអូវគ្គមុននេះគឺខ្ញុំបានបង្ហាត់បង្រៀនបងប្អូនឲ្យចងចាំឲ្យចេះនៅអាករតង់ដូបាទអាករនៅក្នុងតង់ដូតើមានអាករអីខ្លះអញ្ចឹងខ្ញុំបានបង្រៀនបងប្អូនវីដេអូវគ្គមុនរួចរាល់ហើយអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនអាចចាំចងចាំខ្លះទៅបាទចងចាំខ្លះមិនថាមិនមិនចាំអស់ក៏មិនអីដែរតែសំខាន់បងប្អូនកុំអីឲ្យអាសាមើលវាទៅណាមុនណាបាទអញ្ចឹងសម្រាប់អាករតង់ដូគឺចប់បាទគឺវីដេអូវគ្គមុនបាទវីដេអូវគ្គនេះគឺវីដេអូបាទអញ្ចឹងបងប្អូនដឹងហើយអាករបន្ទាប់មកគឺអាករតង់រេបាទតង់រេ majeur តើអាករតង់រេ majeur នោះតើវាមានអាករអីខ្លះបាទបងប្អូនណាអញ្ចឹងបងប្អូនមើលវីដេអូហើយបងប្អូនយកសៀវភៅមកកត់ទៅបងប្អូនយកកត់ទៅដើម្បីយើងកត់យើងចាំវាខ្ជិលបើកវីដេអូទៀតអញ្ចឹងណាបាទបងប្អូនចាំយូរយូរបងប្អូនអាចលេងបត់ទៅស្រួលងាយស្រួលហើយបងប្អូនចាប់បល់ងាយស្រួលដោយសារតាក់ទងនឹងអាករនឹងឯងបាទអញ្ចឹងសម្រាប់អឺតង់រេ OK តោះយើងចាប់ផ្ដើមអស់គ្នាខ្ញុំទាញសៀវភៅមកហើយទាញក្រដាសមកហើយមកហើយនេះមកហើយបាទសម្រាប់តង់រេ majeur បងប្អូនឃើញទេអាករតង់រេ majeur អញ្ចឹងវាមានប៉ុណ្ណឹងអាករនេះបងប្អូនប៉ុណ្ណឹងអាករ1 2 3 4 5 6បាទមាន6ដូចគ្នាបងប្អូនណាអញ្ចឹងសម្រាប់តង់រេ majeur បាទអញ្ចឹងមានអាករទី1តង់ទី1អាកររេ majeur ទី2មី mineur ទី3 fa dièse mineur ទី4 la majeur fa អឺសំទោសបាទ sol majeur បាទទី5 la majeur ទី6 si mineur បាទ si mineur បងប្អូនណាអញ្ចឹងសម្រាប់អាករតង់រេគឺមានអាករប៉ុណ្ណឹងឯងបងប្អូនណាអញ្ចឹងក្នុងបទចម្រៀងនីមួយៗដែលលេងតង់រេអញ្ចឹងបងប្អូនទាញអាក្រដាសមកមើលមកបាទអញ្ចឹងវាទៅធ្លាក់វាធ្លាក់អាណាមុនតាមបទចម្រៀងគេបាទអញ្ចឹងគាត់គ្រាន់តែថាយើងឲ្យចាំថាឲ្យដឹងថាតង់រេគឺមានអាករនឹងឯងតង់ដូមានអាករនោះតង់រេមានអាករនេះបាទរីឯតង់មីមី majeur តង់អាករផ្សេងទៀតទៅបងប្អូនណាបាទអញ្ចឹងយើងឲ្យត្រូវឲ្យបងប្អូនត្រូវតែចងចាំអាករក្នុងតង់នីមួយនីមួយបងប្អូនអញ្ចឹងសម្រាប់តង់រេមានអាករប៉ុណ្ណឹងបាទទី1មានរេ majeur ទី2 mineur mi mineur ទី3 fa dièse mineur ទី4 sol majeur ទី5 la majeur ទី6 si mineur អញ្ចឹងសម្រាប់តង់អាករតង់រេ majeur មានអាករប៉ុណ្ណឹងអញ្ចឹងបងប្អូនយកសៀវភៅកត់បាទកត់ទៅយើងកត់តង់ដូរួចហើយវគ្គវីដេអូវគ្គមុនបាទវីដេអូនេះគឺតង់រេបងប្អូនកត់ទៀតទៅអញ្ចឹងវីដេអូវគ្គក្រោយគឺខ្ញុំនឹងចេញបាទអាករតង់មី majeur ហើយបាទតង់មី majeur តើវាមានអាករអីខ្លះ OK អញ្ចឹងសម្រាប់បាទអាករតង់រេ majeur គឺមានតែប៉ុណ្ណឹងបងប្អូនអាករប៉ុណ្ណឹងបាទសូមអរគុណអញ្ចឹងវីដេអូតង់រេ majeur អាករតង់រេ majeur មានតែប៉ុណ្ណឹងបាទចប់។